នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមិនຕົកមុខអោយយេយេប្រលះលៀងចាន់ឡាថាជាតារាចម្រៀងពលលោកថ្មីវេរឹកមិនគោរពរៀមច្បងមិនຕົកមុខអោយតារាកំ pl ែងនឹងជាពិធីការនីយេយេបានប្រលះលៀងចាន់ឡាមួយចាស់ដៃថាគឺជាតារាចម្រៀងពលលោកថ្មីប្រឡងក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកមិនជាប់ហើយបែជាវេរឹកខ្មើតមិនស្គាល់អ្នកសិល្បៈរៀមច្បងប្រហែលជាគិតថាខ្លួនគេល្បីហើយមើលទៅយេយេថាខ្ញុំមិនចាំបាច់ប្រាប់ឈ្មោះទេពុកម៉ែបងប្អូនប្រហែលជាស្គាល់គាត់ហើយប្រឡងចម្រៀងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកមិនជាប់ហើយពេលហ្នឹងមានគេអាណិតជួយ sponsor ធ្វើមុខមាត់ឲ្យគាត់អ្វីដែលខ្ញុំហួសចិត្តថ្ងៃមួយខ្ញុំជួបគាត់នៅហាងមួយគាត់ដើរមកយកអាវក្របមុងមានគេដើរពីមុខពីក្រោយធ្វើខ្លួនដូចជាគាត់ Superstar ល្បីលំដាប់ប្រទេសអញ្ចឹងដូច្នេះយាយយេសូមផ្ដាំផ្ញើទៅលៀងចន្ទឡាថាឲ្យនាងចូលចរិតនឹងចូលទៅប្រសិនបើនៅប្រកាន់ចរិតបែបហ្នឹងគ្មានថ្ងៃបានល្បីឡើយព្រោះមិនទាន់បានល្បីផងវេរឹកមួយបាវបាត់ទៅហើយងើយស្កោអូនដាក់ក្រមចាតារាកំ pl ែងនឹងជាពិធីការនីយេយេបងប្អូនជាច្រើនប្រកាសជាស្គាល់គាត់ហើយគាត់មិនត្រឹមតែជាតារាកំ pl ែងដ៏មានប្រជាប្រិយភាពនោះទេគាត់ក៏ជាមនុស្សម្នាក់ដែលរស់រាយរាក់ទាក់ផងដែរហើយគាត់ក៏មានការរិះគន់ចំពោះតារាពលកថ្មីមួយដួងដែលគាត់មិនបញ្ចេញឈ្មោះនោះទេហើយយើងគ្រប់គ្នាអាចនឹងដឹងហើយថាជានរណាដែលនៅខាងក្រៅយេយេនិយាយថាគឺពិតជាវេរឹកខ្លាំងមែនទែនដោយខ្លួនឯងជាតារាល្បី Superstar លំដាប់ប្រទេសអញ្ចឹងគាត់សូមផ្ដាំផ្ញើថាសូមឲ្យចូលចរិតនឹងទៅបើមិនអញ្ចឹងទេគឺគ្មានថ្ងៃបានល្បីខ្លាំងនោះទេចាតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរតាក់ទងជាមួយនឹងរឿងនេះចាអរគុណបងប្អូនទាំងអស់គ្នាតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា